ណែបងនិយាយចឹងរឿងតម្លៃ app បើ pass app នៅបាវិតថ្លៃជាងនៅនៅភ្នំពេញហ៎បង pass app នៅបាវិតគីឡូទី1កង់3ដូចជា5000ឯង បើគ្មានការលះបង់ទេកុំស្គមឈ្នះវានេះយកប៉ុណ្ណឹងទៅគិតឲ្យបានបើតែមកបិទ app ឈ្នះវាទេអត់ប្រយោជន៍ទេអាឆ្នាំដូចជា2000ប្រហែល9ប្រហែលខ្ញុំធ្លាប់នាំនេះជួបជុំគ្នានៅនេះ60ម៉ែត្រនេះអត់ប្រយោជន៍ទេអត់ស្រុះគ្នាមានប្រយោជន៍ទេដល់ស្រុះទៅអស់គ្នាទៅ100ឬ2កង់3ទៅដល់មុខក្រុមហ៊ុននេះហ្មងទៅឬស្ទះផ្លូវទៅនេះសួរការងារគេចុះមកសួរយើងចង់បានអីចង់បានមូលហេតុផលមិនទៅតាមច្បាប់អាហ្នឹងគេមិនមែនទៅថាបចលាចលបាត់កម្មដើម្បីចលាចលទេយើងធ្វើនេះធ្វើដើម្បីឲ្យមានដំណោះស្រាយព្រោះយើងសិនអ្នករកស៊ីចំពីគ្រប់គ្នារាប់ឆ្នាំមកហើយហើយយើងចាំតែខុសអាងអីទេវិជាអាងអីបិទ app អាងអីទេវិជាអត់មានសួរហេតុផលរបស់យើងហ្នឹងហើយយើងចំវារហូត និយាយទៅបងប្អូនចង់ដឹងថាតម្លៃបើអត់ជឿថានៅបាវិតកង់3នាថ្លៃជាងនៅភ្នំពេញបងបងអូសទីតាំងពីភ្នំពេញដាក់នៅបាវិតលោតឃើញទឹកលុយហើយចាំយើងអូសពីបាវិតមកភ្នំពេញវិញឃើញទឹកលុយដូចគ្នា បងប្អូនផ្ទៀងទាត់តម្លៃដឹងហើយព្រោះខ្ញុំធ្លាប់ធ្វើអញ្ចឹងដឹងថានៅបាវិតថ្លៃនៅបាវិតគីឡូទី1ដូចជា5000គីឡូបន្ទាប់ក៏បានថ្លៃដែរបើមិន1000ជាងក៏2000ដែរថ្លៃណាថ្លៃជាងតាក់ស៊ីនំពេញទៀតនិយាយទៅរឿងបិទ app ហ្នឹងខ្ញុំអត់ជឿថាមានបងប្អូនណាបិទទាំងអស់ទេតែបើយើងអឺជួបជុំគ្នានៅណាមួយហៅអ្នកកសែតមកនិយាយរឿងបញ្ហាអស់ហ្នឹងអាចនឹងអឺក្រុមហ៊ុនគេពិចារណាឬក៏យ៉ាងម៉េចអីចឹងណាតែបើថារឿងបិទ app ខ្ញុំជឿហ្មងថាបិទ100%បិទយ៉ាងច្រើន10%ហ្នឹងមិនបានផងមើលទៅ អញ្ចឹងក៏ល្អដែរអញ្ចឹងក៏ល្អដែរតែតែយើងចំណាំមើលតែជុំនេះច្រើននេះហើយគេមានសហជីពគេមកចុះមកសួរយើងហើយមានណាងគ្រូការងារចុះមកសួរយើងហើយហើយមកយកសំណើរបស់យើងទៅដាក់ក្រុមហ៊ុនបើយើងនៅថាបិទ app ឈ្នះវាទេដកហែលហើយបិទ app មកអត់កើតទេប្រយោជន៍ទេ អឺត្រូវហើយបងបិទ app ព្រោះដោយសារចេះអ្នកខ្លះគាត់បញ្ហាធនាគារបង និយាយបើមិនបានថាកម្លាំងថ្លៃក៏មិនដែរបើមិនបានថ្លៃមក1គីឡូ1000ដែរក៏ព្រមហ្នឹងគាត់ថាយើងកាត់ភាគរយទាំង10%បាទលេង10000កាត់គ្នាដល់2000ហើយចាំតែវាយូរទៅហ្គេផងថ្លៃធ្វើកង់3ផងថ្លៃចំណាយពេលហ្នឹងអស់កម្លាំងអត់នឿយហាថ្ងៃហាខ្យល់ចាំពោះវាស្រួលស្រួលគេចាំតែខុសពួកយើង តើបងប្អូនមានដំណោះស្រាយអីល្អជាងរឿងបិទ app ហ្នឹងទេធម្មតាបើក្រុមហ៊ុនគាត់ទាបតម្លៃតែ1000ហើយគាត់កាត់ភាគរយច្រើនអញ្ចឹងណាអញ្ចឹងដំណោះស្រាយមានល្អជាងព្រោះដោយសារអ្នកខ្លះចូលជាពាក់ធនាគារផងអ្នកខ្លះគាត់អឺមានបន្ទុកគ្រួសារត្រូវរ៉ាប់រងអញ្ចឹងណា អញ្ចឹងបានខ្ញុំថានឹងដោយមានការលះបង់មិនទៅរួចមួយណាដូចមួយណាដែរបងមិននិយាយថាមិនមិនថាខ្ញុំមិនថាបងទេពាក់ធនាគារដូចគ្នាហ្នឹងទុកគ្រួសារដូចគ្នាហ្នឹងគាត់ថាដល់មានការលះបង់ស្រុកគ្នាមិនទៅរួចមកមួយបិទមួយបើកអត់កើតទេទៅរួចទេបើจะបិទមិនអត់ប្រយោជន៍ទេ នេះបញ្ហាកង់3ឥឡូវនេះវាមិនមែនថាអត់មានភ្ញៀវទេតែរំខានបងបងនៅប៉ោយប៉ែតបងបងនៅតាមបន្ទាត់ព្រំដែនហ្នឹងគាត់ឡើងមកពេញហ្នឹងកាគាត់ទៅក្រុងសែននុអីចឹងណាវាធ្វើឲ្យភាពភាពដែលកាលពីមុនហ្នឹងវាបាត់បង់អស់អញ្ចឹងណាបងបានអ្នករត់ច្រើនអ្នកអ្នកអឺអ្នកនេះតិចអ្នកជិះតិចហើយក្រុមហ៊ុន app មួយចំនួនក៏គាត់បាន promotion អីផ្សេងផ្សេងដើម្បីប្រកួតជែងគ្នាផងដែរអញ្ចឹងណាបើនេះតែមួយមានតាំងពីមូមានទាំងថាដាមានតាំងពីអឺអឺអា app ក្រហមហ្នឹងឈ្មោះស្អីនេះអាមកថ្មីហ្នឹងអាមកថ្មីក្រហមហ្នឹងគេហៅវ៉ាវណាវហ្នឹងហើយអាវ៉ាវណាវក៏ខ្លាំងជាងគេ។